Howdy. Thank you.
tiếng phép ra Rình mắt chàng lăng ở bài ốc môn con chàng rình vẹn la
ព្រះអង្គបានពង្រួមពង្រួមរដ្ឋចំណុះទាំងអស់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាតែមួយតែធ្វើឲ្យប្រទេសខ្មែរខ្លាចជាមហានគរធំៗនិងរៀបចំប្រទេសជាតិ Yeah, right.